បាទជាដំបូងគឺយើងអឺត្រូវវាយបំពាក់ក្បាលឡតនៅនឹងដើមហ្នឹងហើយយើងត្រូវការដើមស្ងួតយើងវាយក្បាលឡតរួចក៏យើងយកអាថង់សរោមយើងហ្នឹងដោតវាមួយវាណែនមករួចយើងសារ៉េធុងខ្យល់សារ៉េធុងខ្យល់និងរឹតសម្ពាធខ្យល់រឹតសម្ពាធខ្យល់គឺយើងចាប់រឹតវាដូចក្នុងរូបហ្នឹងគឺរឹតវាឲ្យតនិចនាឡិកាហ្នឹងវាឡើងដល់ចំណុចលេខ50លើ50មកកម្ម លើ50មកកម្មហ្នឹងគឺយើងអាចបាញ់បានហើយយើងរឹតរួចយើងចាប់ផ្ដើមដើរបាញ់បញ្ចូលក្នុងថង់ការបាញ់គឺបែបហ្នឹងបងប្អូនគឺយើងបាញ់ចូលក្នុងថង់មកពេញថង់2ស៊ីតចឹងទៅរួចយើងសារ៉េកងសារ៉េចានរួចយើងទុករយៈពេល2យប់ស្មើនឹង48ម៉ោងគឺយើងត្រូវម៉ោង6យើងអាចចុះស្វានបានហើយរបៀបស្វានគឺយើងវាស់3ធ្នាប់ដៃពីក្បាលរត់មករួចយើងស្វានហើយយើងដោតសយោប្រហូរជ័រទៅយើងដោតសយោប្រហូរជ័ររួចយើងក្របកម្របដើម្បីកុំឲ្យចូលទៅភ្លៀងអញ្ចឹងគឺក្នុង3ថ្ងៃយើងស្វានម្ដងអញ្ចឹងយើងស្វានទី1ស្វានហើយញាប់សយោប្រហូរជ័រយើងក្របរួចយើងដើរស្វានបន្តដើមផ្សេងបន្តទៅទៀតដល់ពេល3ថ្ងៃយើងមកស្វានដើមនឹងវិញអញ្ចឹងគឺយើងវាជុំដូចតែយើងជានឹងពលាអញ្ចឹងបងប្អូន3ថ្ងៃម្ដងយើងស្វានរួចយើងមានកម្របក្របចានទៅបីទឹកភ្លៀងមកក៏វាអត់ចូលដែរអញ្ចឹងព្រឹកឡើងគឺយើងមានជ័រលក់យើងចំណេញខែភ្លៀងគឺយើងបានជ័រលក់ជាប្រចាំមួយខែទៅមួយខែអញ្ចឹងទិន្នផលអាស្រ័យទៅលើដើមកស៊ូបងប្អូន គ្រាន់តែថាយើងប្រើបច្ចេកទេសនេះគឺទិន្នផលវានៅលើជាបលិរហូតបងលើជាបលិហើយយើងចំណេញបានយើងធ្វើបានរាល់ថ្ងៃមិនថាមេឃភ្លៀងមេឃកំពុងតែភ្លៀងក៏យើងអាចស្វានយកជ័របានដែរហើយការស្វានដូចខ្ញុំបញ្ជាក់អញ្ចឹងគឺ3ថ្ងៃស្វានម្ដង3ថ្ងៃស្វានម្ដងដូចនៅក្នុងវីដេអូនេះអញ្ចឹងគាត់ស្វានពេលល្ងាចយប់ភ្លៀងព្រឹកឡើងគឺបានជ័របានជ័រលក់ធម្មតាយើងអត់ខាតពេលវេលាអត់ខាតទឹកជ័រទេអញ្ចឹងវាល្អច្រើនហើយការប្រើប្រាស់នេះគឺมันមានខូចឬក៏ងាប់កស៊ូអីទេបងប្អូនតាមការប្រើប្រាស់ របស់ខ្ញុំផ្ទាល់ខ្លួនឯងគឺយើងប្រើបច្ចេកទេសនេះរយៈពេល5ឆ្នាំមកហើយគឺនៅតែល្អបន្ទាប់មកគឺយើងនៅតែចាប់ផ្ដើមប្រើបន្តរហូតហើយបងប្អូនមើលទៅគឺទឹកជ័រមានតាមដើមកស៊ូបងប្អូនតូចធំគឺវាចេញទៅតាមនឹងតែទិន្នផលគឺដូចខ្ញុំបញ្ជាក់អញ្ចឹងគឺនៅតែលើជាពលាអញ្ចឹងហើយសំខាន់គឺយើងធ្វើបានរាល់ថ្ងៃមិនថាមេឃភ្លៀងឬក៏កំពុងតែភ្លៀងនេះគឺយើងស្វានបានរហូត ហើយបងប្អូនមិនបាច់ភ័យថាងប្រើទៅ2ឆ្នាំ3ឆ្នាំងាប់ដើមខូចដើមហើយយើងប្រើនេះវាអត់មានអស់សបកស៊ូអីទេយើងអាចប្រើពីកន្លែងដែលយើងចាប់ប្រើប្រើដំបូងធ្វើដេញឡើងលើរហូតដល់យើងផុតដៃស្វានឡើងកើតធ្វើឡើងកើតក៏យើងអាចវិលមកកន្លែងចាស់វិញនឹងវិញក៏បានទីទៀតខ្ញុំនឹងបង្ហាញវីដេអូដើមកស៊ូដែលយើងបានប្រើប្រាស់រយៈពេល5ឆ្នាំតែនេះគឺចង់ឲ្យបងប្អូនមើលឃើញទិន្នផលពីការប្រើប្រាស់បច្ចេកទេសនេះគឺឃើញថាវាល្អហើយបងប្អូន មិនបាច់ភ័យទេហើយបងប្អូនក៏គិតថាបងប្អូនដែលឃើញគេប្រើបច្ចេកទេសនេះវាមានខូចដើមងាប់ដើមហើយឬនៅបងប្អូនមិនបាច់ភ័យទេសម្រាប់ខ្ញុំផ្ទាល់ខ្ញុំប្រើខ្លួនឯងគឺនៅតែប្រើជាប្រចាំយកជ័របានជារៀងរាល់ថ្ងៃបើខែភ្លៀងវិញគេគ្មានជ័រលក់ខ្ញុំមានជ័រលក់អញ្ចឹងទឹកជ័រដែលបងប្រុសបង្ហាញនៅក្នុងវីដេអូនេះគឺឃើញថាដើមកស៊ូគាត់ល្អល្អអញ្ចឹងចាញ់រៀងគួរសមគ្រប់ដើមដោយដើមកស៊ូខាងខ្ញុំរៀងអន់ជាងនឹងផងតែខ្ញុំនៅតែយកជ័របាន អញ្ចឹងល្បឿនដែលទឹកជ័រវាស្រក់ហ្នឹងគឺស្រក់ពីម៉ោង6ល្ងាចដល់ម៉ោង8 9ព្រឹកហ្នឹងគឺវាស្រក់តាមដំណើរយើងមិនមែនបង្ខំវាទេអញ្ចឹងវាអត់មានផលប៉ះពាល់ដល់កស៊ូទេហើយបងប្អូនឃើញហើយដើមកស៊ូពេលមេឃភ្លៀងដើមសើមក៏យើងអាចស្វានបានដែរគ្រាន់តែថាយើងវាយអាក្បាលឡតនឹងដំបូងគឺយើងត្រូវការដើមស្ងួតហើយក្នុងមួយខែគឺយើងដូរទីតាំងក្បាលឡតនឹងម្ដងអញ្ចឹងវាអត់មានស្អុយវាអត់មានខូចវាអត់មានអស់សបកគឺទឹកជ័រវានៅតែស្រក់ធម្មតា ហើយទោះបីថាយើងប្រើបច្ចេកទេសនេះរយៈពេលទៅមុខយូរឆ្នាំក៏យើងនៅតែប្រើបានរហូតបងប្អូនឃើញនេះវីដេអូដើមកស៊ូខ្ញុំគឺខ្ញុំប្រើរយៈពេល5ឆ្នាំនេះនេះវីដេអូនេះគឺខ្ញុំថតនៅខែ4យើងចាប់ផ្ដើមចូលតេតសាថ្មីហ្នឹងគឺខ្ញុំបានថតវីដេអូទុកហើយក៏ខ្ញុំយកមកកាត់តបងប្អូនមើលទៅដើម្បីឲ្យឃើញជាក់ស្ដែងថាការប្រើប្រាស់រយៈពេល5ឆ្នាំគឺវាមានសភាពបែបនេះវាអត់មានទៅជាខ្ទុះខូចសបកអីទេហើយកន្លែងដែលយើងស្វានរយៈពេល5ឆ្នាំហ្នឹងគឺយើងអាច យកជ័របានវិញធម្មតាមិនថាយើងប្រើទៅលើផុតដៃទៅយើងអាចវិលមកកន្លែងចាស់ហ្នឹងកន្លែងដែលយើងធ្វើដំបូងហ្នឹងគឺយើងអាចយកជ័របានធម្មតាអញ្ចឹងវាអត់មានខូចអត់មានងាប់ដើមទេហើយដើមដែលខ្ញុំប្រើហ្នឹងគឺមើលបងប្អូនមើលទៅវាអត់មានងាប់បាក់ចុងខូចចុងឬក៏ងាប់ដើមប្រេះដើមអីទេហើយកន្លែងដែលយើងស្វានដំបូងហ្នឹងឥឡូវនេះខ្ញុំស្វានឲ្យមើលហ្នឹងគឺនៅតែស្រក់ជ័រធម្មតាអញ្ចឹងហើយបងប្អូនគិតថាឥឡូវប្រើបច្ចេកទេសនេះ4 10ឆ្នាំបងប្អូនចង់ឈប់ស្វានចង់ជានឹងពលាកវិញ ជានៅកន្លែងដែលយើងស្វានពីមុនពីមុនមកហ្នឹងគឺយើងនៅតែស្វាននៅតែជាតែមានជ័រធម្មតាអញ្ចឹងនេះអឺ ខ្ញុំជានេះគឺខ្ញុំអត់ទាន់មានប្រើថ្នាំឬក៏លាបថ្នាំទេគឺខ្ញុំជាចង់បញ្ជាក់ថាកន្លែងដែលខ្ញុំស្វានពី4 5ឆ្នាំដំបូងហ្នឹងគឺមានជ័រធម្មតាអញ្ចឹងគឺជ័រវាហូរធម្មតាតែបើសិនជាយើងប្រើថ្នាំលាបថ្នាំនៅកន្លែងហ្នឹងគឺអាចជ័រហ្នឹងវាស្រក់លឿនជាងនឹងអានេះវីដេអូរបស់ខ្ញុំខ្ញុំបង្ហាញឲ្យឃើញថាកន្លែងដែលខ្ញុំស្វានយកជ័រ4 5ឆ្នាំហ្នឹងគឺនៅតែមានជ័រធម្មតាអញ្ចឹងបងប្អូនចង់ស្វានបន្តនៅលើហ្នឹងក៏បានចង់បដូរមកជាបលិវិញកន្លែងហ្នឹងក៏បានគឺជ័រវាមានធម្មតាវាអត់ងោចអត់ខូចអត់ងាប់ដើមទេអញ្ចឹងចង់បញ្ជាក់កន្លែងហ្នឹងព្រោះពាក្យចចាមអារាមខ្លះគឺតែងតែលើតតគ្នាថាប្រើតែពី3ឆ្នាំងាប់ដើមខូចដើមតែសម្រាប់ខ្ញុំប្រើខ្លួនឯងគឺ5ឆ្នាំអញ្ចឹងសភាពដើមគឺបែបហ្នឹងហើយมันមានងាប់មួយដើមណាដោយសារការប្រើប្រាស់ហ្នឹងទេកស៊ូទាំងអស់ហ្នឹងគឺខ្ញុំប្រើនឹងទាំងអស់ហើយសំខាន់ស្លឹកវាបើបងប្អូនប្រើយូរទៅកាន់តែខ្មៅកាន់តែខៀវល្អនេះគឺជាវីដេអូដែលខ្ញុំថតតាំងពីខែ4ដែលយើងចាប់ផ្ដើមចូលតេតសូមអរគុណ។